នៅត្រង់នេះគឺជាចំណុចព្រំប្រទល់រវាងខេត្តកំពង់ឆ្នាំងហើយនិងខេត្តកំពង់ធំអឺខាងដែលកាមេរ៉ាខ្ញុំដាក់ទៅនេះគឺពេលនេះទៅនោះគឺជាទឹកដីរបស់ខេត្តកំពង់ធំស្ថិតនៅក្នុងរដ្ឋបាលក្រុងស្ទឹងសែនអឺពីព្រំប្រទល់នេះទៅដល់ទីរួមខេត្តគឺមានចម្ងាយប្រហែល23គីឡូម៉ែត្រ បាទបើយើងគិតទៅនៅទៅត្រឹមសយៅមានចម្ងាយត្រឹមតែ10គីឡូម៉ែត្រ11 12គីឡូម៉ែត្រប៉ុណ្ណោះឯចាប់ពីត្រឹមនេះទៅត្រឡប់ទៅខាងនោះវិញគឺជាទឹកដីខាងកំពង់ឆ្នាំងបាទទឹកដីរបស់ខេត្តកំពង់ឆ្នាំងស្ថិតនៅក្នុងរដ្ឋបាលរបស់អឺស្រុកអឺកំពង់លែងហើយយើងធ្វើដំណើរបន្តិចទៀតទៅតើប្រើពេល អឺប្រហែលគីឡូម៉ែត្រទៀតបានទៅដល់ទីរួមខេត្តអញ្ចឹងយើងតិចទៀតទាំងដឹងទាំងអស់គ្នាប៉ុន្តែផ្លូវនេះស្ថិតនៅក្នុងការស្ថាបនាដោយក្រុមហ៊ុនរបស់ចិនបាទក្រុមហ៊ុនចិនយើងទទួលហិរញ្ញប្បទានរបស់ចិនយកមកធ្វើអឺតាមការនិយាយរបស់រដ្ឋាភិបាលថាផ្លូវនេះ វាដូចជាសរសៃឈាមមួយដែលតភ្ជាប់សេដ្ឋកិច្ចផ្នែកកណ្ដាលប្រទេសចឹងគឺកំពង់ឆ្នាំងកំពង់ធំហ្នឹងគឺអឺវាជាផ្នែកកណ្ដាលនៃប្រទេសអញ្ចឹងបើមានអាផ្លូវនេះមួយគឺសារៈសំខាន់ណាស់ខ្ញុំយល់ឃើញអញ្ចឹងដូចគ្នាក៏ប៉ុន្តែអឺតាមខ្ញុំដឹងតាំងពីខ្ញុំនៅធ្វើការជា គ្រូបរិញ្ញាមកទល់ឥឡូវហ្នឹងផ្លូវហ្នឹងនៅតែអញ្ចឹងដដែលនៅតែអញ្ចឹងដដែលបាទខែវស្សាឡើងទឹកលិចបាទកន្លែងហ្នឹងខែវស្សាឡើងទឹកលិចប៉ុន្តែដល់ខែប្រាំងគេឈូសទៅស្អាតទៅយើងធ្វើដំណើរបានហើយនេះខាងក្រុមហ៊ុនចិនក៏ចាក់ដីបានខ្ពស់គួរសមហើយវាមានថ្មមានអីហ្នឹងក្លុកក្លាក់ហ្នឹងប៉ុន្តែអត់ទាន់ចាក់កៅស៊ូទេតែមិនដឹងពេលណាគេចាក់ទេប៉ុន្តែលុយខ្ចីគេយកមកហើយបាទ តាមខ្ញុំដឹងផ្លូវហ្នឹងធ្លាប់ទាំងទាំងផ្លូវទាំងស្ពានហ្នឹងធ្លាប់មានគម្រោងចាយលុយពីរដងមកហើយទី1គឺតាមខ្ញុំដឹងគឺខ្ចីលុយពីចិតអស់ពីជប៉ុនដូចជា240លានដុល្លារបាទយកមកធ្វើស្ពានឆ្លងពីកំពង់លែងទៅកំពង់ក្រុងកំពង់ឆ្នាំងហ្នឹងក៏ប៉ុន្តែក៏បវលលុយហ្នឹងយកទៅធ្វើផ្លូវក្បាត់ក្រុងវិញទៅហើយក៏ហើយនេះខ្ចីមួយសារទៀតតាមដឹងដូចជា500លានបាទប្រហែលជា500លានហើយតែផ្លូវកំពៀនហើយមកទល់ឥឡូវនៅតែអត់តន់ឃើញសសរមួយដើមហើយផ្លូវនៅអញ្ចឹងដែរបើនិយាយនេះមិនមែនក្នុងន័យប្រអាប់រដ្ឋាភិបាលឬក៏ស្ដីបន្ទោសអីទេគ្រាន់តែថាយឺតបាទមើលទៅដូចជាយឺតរៀងយឺតខ្លាំងអញ្ចឹងទៅវានេះខ្ញុំសង្ឃឹមថា2ឆ្នាំទៀតផ្លូវនេះនឹងរួចរាល់ទៅចុះកុំឲ្យថាមក2ឆ្នាំទៀតនៅឃើញសភាពបែបនេះបាទ។